ព្រោះមកដល់នេះពេលថ្ងៃលិចគឺស្អាតខ្លាំងយើងអាចមើលជន់មើលគុនកុយមើលទេសភាពទៅខាងនៅខាងឆ្វេងដៃមានយើងអាចឃើញបឹងទន្លេអាចឃើញទន្លេសាបវាទន្លេសាបទាំងមូលនេះប្រាសាទវិញទៅខាងនោះឃើញទន្លេសាបមកខាងនេះមានទស្សនភាពនេះវងលវយស្អាតមែនទែន កែកន្ទីកែកន្ទីកាឈូក កាកតាណាស្អាតខ្លាំងតែខ្ញុំនាំទៅមើលខាងនោះទៅមើលទន្លេសាបហើយចម្លាក់នៅសល់ខ្លះខ្លះហើយពួកគាត់កំពុងតែជួសជុលនាំទៅមើលទន្លេសាបប្រាសាទនៅលើនៅភ្នំក្រោមនេះនេះ អូឡើងមកដល់នេះចង់ផុតដែរបាំងនេះតែធម្មតានោះទន្លេសាបនៅនោះតែឥឡូវហ្នឹងព្រៃដុះបិទចិត្តហើយនេះនោះទន្លេសាបនៅខាងនោះអញ្ចឹងយើងមកដល់នេះហើយយើងដើរមើលទស្សនាមជុំទៅមើលខាងនេះទៀតឆាត់ឃើញទន្លេសាបដោយសារវាព្រៃវាដុះចិត្តហ៎នេះទេសភាព អូមនុស្សច្រើនតានេះអញ្ចឹងគួរតែនាំគ្នាមកលេងឲ្យបានច្រើនព្រោះនៅនេះថ្ងៃរីកស្អាត។